ជំរាបសួរបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំសាជីថ្មីមកបង្ហាញពីរបៀបធ្វើតុកគីសម្រាប់មុខម្ហូបមួយនេះងាយស្រួលធ្វើហើយមានរសជាតិឆ្ងាញ់ជាដំបូងចាប់ផ្ដើមលាយគ្រឿងសម្រាប់ធ្វើតុកគីដោយខ្ញុំបានដាក់ម្សៅម្ទេសម៉ដ្ឋ5ស្លាបព្រាបាយស្ករស2ស្លាបព្រាបាយកន្លះអំបិល1ស្លាបព្រាកាហ្វេកន្លះ ម្សៅស៊ុប1ស្លាបព្រាកាហ្វេកន្លះប៊ីចេងកន្លះស្លាបព្រាកាហ្វេនិងម្រេចកន្លះស្លាបព្រាកាហ្វេដែលបន្ថែមជាមួយនឹងទឹក1ភាគ3រួចកូរចូលគ្នាឲ្យបានសព្វល្អនិងទុកមួយឡែកសិនបន្ទាប់មកហាន់ខ្ទឹមបារាំងជាចំណិតស្ដើងល្មមនិងដើមខ្ទឹមខ្ចីហាន់ប្រវែងមួយខ្នងដៃសម្រាប់ខ្ទឹមបារាំងខ្ញុំប្រើចំនួន1ចំហៀង រួចហាន់ប្រហិតត្រីជាបន្ទះតូចល្មមសម្រាប់ប្រហិតត្រីនេះពុកម៉ែបងប្អូនអាចរកទិញបាននៅតាមផ្សារទំនើបក្រោយមកចាប់ផ្ដើមធ្វើតុកគីដោយដាក់ទឹកចំនួន 500 មីលីលីត្រនិងគ្រឿងតុកគីដែលបានលាយហើយដាក់ចូលទាំងអស់រួចកូរចូលគ្នាឲ្យរលាយគ្រឿងអស់ បន្ទាប់ពីកូរគ្រឿងតុកគីបានរលាយចូលគ្នាអស់ហើយបន្ទាប់មកដាក់ទឹកចូលដែលរម្ងាស់ជាមួយគ្នារហូតឲ្យទឹកបានឆ្អិនល្អនិងទឹកតុកគីបានខាប់បន្តិចក្រោយពីទឹកតុកគីបានខាប់បន្តិចហើយដាក់ដើមខ្ទឹមខ្ចីនិងខ្ទឹមបារាំងចូលរួចច្របល់ចូលគ្នាឲ្យសព្វដោយចំអិនជាមួយគ្នាមួយពុះសិន បន្ទាប់ពីបន្លែបានឆ្អិនល្អហើយជាចុងក្រោយដាក់ប្រហិតត្រីចូលដោយច្របល់ចូលគ្នាឲ្យសព្វរួចរម្ងាស់ជាមួយគ្នាមួយពុះទៀតរួចជាការស្រេចនៅពេលនេះតុកគីបានរួចរាល់សូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលចូលទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនចូលចិត្តវីដេអូមួយនេះ សូមពុកម៉ែបងប្អូនជួយ like និង share ឲ្យបានច្រើនផងបើសិនជាពុកម៉ែបងប្អូនមានយោបល់ឬក៏ចម្ងល់អាចខមមិននៅខាងក្រោមវីដេអូនេះបានសូមជម្រាបលាពុកម៉ែបងប្អូនជួបជាមួយនឹងខ្ញុំនៅវីដេអូក្រោយៗទៀត